បាទជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសង្ឃឹមថាពុកម៉ែបងប្អូននឹងបានឃើញរូបភាពហើយនឹងអានេះគឺជាជំនឿនិងសាសនាជននៅក្នុងស្រុកសូត្រនិគមខេត្តសៀមរាបឃុំដានរុនស្រុកសូត្រនិគមខេត្តសៀមរាបយើងណាឥឡូវនេះគេហៅថាចូលអារៈឬគឺហៅថាចូលរូបឯណាគេថាបនអ្នកដែលគេស្នងរូបឬប្រហែលឆ្នាំនឹងគេចូលមករួមម្ដង2ឆ្នាំឬក៏3ឆ្នាំទៅតាមការសន្យានេះគឺប្រពៃណីនិងទម្លាប់ទម្លាប់បុរាណខ្មែរយើងនៅក្នុងស្រុកសូត្រនិគមខេត្តសៀមរាបអានេះគឺមីងរបស់ខ្ញុំគាត់ចូល4-5ឆ្នាំនេះគាត់ចូលម្ដងអញ្ចឹងទៅ4-5ឆ្នាំគាត់ចូលម្ដងអានេះគឺគេហៅថាបនចូលអារៈឬក៏បនស្នងរូបអ្នកដែលថាស្លាប់ទៅពីដូនពីតាអញ្ចឹងណាហើយការគិតហ្នឹងគឺគិតដោយបញ្ញាទេបងប្អូនមានថាជំនឿជឿជ្រុលនិយមទេប៉ុន្តែចាស់បុរាណគាត់ជឿទៅគាត់គេថាជំនឿណាជំនឿក៏ជឿទៅតាមការសំគូទៅដល់ការបញ្ញាប៉ុន្តែនេះគឺជំនឿរបស់ប្រជាជនខ្មែរយើងពីដូនពីតាពីបរមបុរាណមកហើយប៉ុន្តែជំនឿគឺជំនឿប៉ុន្តែមកធ្វើបែបនេះក៏មួយយ៉ាងដែរបងប្អូនយើងថែរក្សាប្រពៃណីវប្បធម៌របស់ខ្មែរយើងបរមបុរាណយើងដែលធ្លាប់មានឥឡូវនេះគឺគេថាចូលអារៈឬក៏ចូលរុកហើយអធិស្ឋានរបស់បងប្អូនដែលនឹងដែរក៏បងប្អូនគិតទៅតាមការសំគូទៅអានេះគឺមីងមកខ្ញុំគិតខ្លះគេសន្យាថា3ឆ្នាំ5ឆ្នាំអីទៅគេលេងឲ្យម្ដងឬក៏អ្នកខ្លះគេមានគ្រោះមានអីចឹងទៅក៏គេលេងស្នងឲ្យរូបនោះលេងគេឲ្យរូបនោះលេងចឹងណាគឺគេថារំលឹកគុណនឹកគុណជាយក៏ជាការល្អមួយយ៉ាងដែរនឹងជាបនផងហើយនេះគឺជាកម្មជាពិធីផងបើខ្ញុំប្រើពាក្យថាបនចុះវាផ្គូផ្សំនឹងបនផងហើយក៏ផ្គូផ្សំនឹងកម្មពិធីផងហើយនេះគឺការពិធីស្នងរូបស្នងរូបឬក៏លេងដើម្បីដូនតារលឹកដល់គុណដូនតាណាហើយសង្ឃឹមថាបងប្អូននឹងមើលទៅដោយការតែទីពិចារណាទៅតាមការសំគូឥឡូវខ្ញុំនឹងដាក់វីដេអូខ្លះភ្លេងខ្លះឲ្យបងប្អូនមើលព្រោះខ្លាច Facebook ចាប់បានអរគុណជម្រាបលាជួយ like ជួយ follow page របស់ខ្ញុំម្នាក់មួយម្នាក់ពុយបងបានអរគុណជម្រាបលា